ិច្ចចាប់ខ្លួនថៅកែបូមខ្សាច់ម្នាក់ចេញស្អែកអត់លុយសងម្ចាស់បំណុលថៅកែបូមខ្សាច់សមុទ្រនៅខេត្តព្រះសីហនុត្រូវបានសមត្ថកិច្ចនគរបាលនាយកដ្ឋានព្រហ្មទណ្ឌក្រសួងមហាផ្ទៃតាមទៅចាប់ខ្លួនបញ្ជូនមកសាលាដំបងរាជធានីភ្នំពេញនៅរសៀលថ្ងៃទី26ខែមេសាឆ្នាំ2024នេះដោយពាក់ព័ន្ធបទល្មើសចេញសាច់អត់សាច់ប្រាក់$100,000សងម្ចាស់បំណុលជនជាប់ចោទដែលត្រូវចាប់ខ្លួនបញ្ជូនមកតុលាការនេះដែលមានឈ្មោះផាត់ផាភេទប្រុសអាយុ39ឆ្នាំដែលជាថៅកែអាជីវកម្មបូមខ្សាច់ក្នុងខេត្តព្រះសីហនុដែលមានស្រុកកំណើតនៅឃុំថ្មពូនស្រុកកញ្ជ្រៀចខេត្តព្រៃវែងនិងមានទីលំនៅបច្ចុប្បន្នក្នុងភូមិលេខ1សង្កាត់លេខ2ក្រុងនៅខេត្តព្រះសីហនុនគរបាលដែរប្រតិបត្តិការក្នុងសំណុំរឿងនេះបានប្រាប់បង្ហាញថាការចាប់ខ្លួនឈ្មោះផាត់ផាគឺអនុវត្តតាមដីកាបង្គាប់ឲ្យនាំខ្លួនចុះថ្ងៃទី20ខែមីនាឆ្នាំ2024របស់ចៅក្រមហុកពៅចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញទើបសមត្ថកិច្ចបានទៅនាំខ្លួនជូនជាប់ចោតដល់ក្រុងព្រះសីហនុបញ្ជូនមកសាលាដំបងប្រគល់ឲ្យតុលាការសម្រេចតាមផ្លូវច្បាប់យោងតាមដីកាបង្គាប់ឲ្យនាំខ្លួនលេខ244ក1ដល់ចរណូចុះថ្ងៃទី20ខែមីនាឆ្នាំ2024របស់ចៅក្រមស៊ើបសួរបានបញ្ជាក់ថាតំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញបានសម្រេចចោទប្រកាន់ឈ្មោះផាន់ផាពីបទឆបោកនិងបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីឆ្នាំ2021ដល់ឆ្នាំ2022តាមបញ្ញត្តិមាត្រា377មាត្រា378នៃក្រមព្រហ្មទណ្ឌនិងមាត្រា231នៃច្បាប់ស្តីពីឧបករណ៍ដែលអាចជួញដូរបាននិងប្រតិបត្តិការទូទាត់សងប្រាក់ហើយកន្លងមកជននេះបានគេចវេះមិនចូលខ្លួនតាមការកំណត់របស់ចៅក្រមស៊ើបសួរឡើយដូច្នេះដើម្បីធានាដល់ការស៊ើបសួរឲ្យបានពេញលេញនិងបំភ្លឺការពិតនៃរឿងក៏បីចៅក្រមស៊ើបសួរចេញទៅការបង្គាប់ឲ្យនាំខ្លួនលើជនត្រូវចោទខាងលើស្របតាមមាត្រា189និងមាត្រា190នៃក្រមនីតិវិធីព្រហ្មទណ្ឌតាមប្រភពព័ត៌មានពីសាលាដំបងបានបញ្ជាក់ថារហូតមកដល់រសៀលថ្ងៃទី26ខែមេសាឆ្នាំ2024នេះនគរបាលបានបញ្ជូនជនជាប់ចោទដែលមានឈ្មោះផាត់ផាមកដល់សាលាដំបងហើយដើម្បីប្រគល់ឲ្យចៅក្រមស៊ើបសួរចាត់ការទៅតាមនីតិវិធីច្បាប់ជាបន្ត។